ពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Huawei Y7 Pro មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់កោដដៃហើយសម្រាប់ការដោះកោដដៃរបស់យើងនេះដែរគឺយើងធ្វើការដោះតាមកម្មវិធី Unlock Tool ណាពុកម៉ែបងប្អូនហើយកម្មវិធី Unlock Tool នេះគឺយើងចុចប៊ូតុង boot នេះក៏អត់ទៅដែរអ្វីដែលយើងត្រូវធ្វើគឺយើងធ្វើការចាក់ test point ទៅលើ model នេះហើយសម្រាប់ការចាក់ test point របស់យើងគឺយើងអត់ត្រូវការប្រើប្រាស់ថ្មទេពុកម៉ែបងប្អូនយើងធ្វើការ remove ក្បាលថ្មចោលហ្នឹងហើយពុកម៉ែបងប្អូនឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូធ្វើទាំងអស់គ្នាហើយសម្រាប់ការធ្វើរបស់វាដែរគឺងាយៗទេពុកម៉ែបងប្អូនគឺយើងគ្រាន់តែធ្វើការដោះក្នុងក្រោយទូរស័ព្ទហ្នឹងមកពេលដែលដោះក្នុងក្រោយហើយយើងធ្វើការដកថ្មចេញតមកគឺយើងត្រូវមាន USB មួយដើម្បីធ្វើការចាក់ test point ហើយនេះគឺសម្រាប់ជើង test point វាពុកម៉ែបងប្អូនអាចធ្វើការទស្សនាបានហើយយើងត្រូវ remove ថ្មចោលណាពុកម៉ែបងប្អូនមកឥឡូវយើងទៅទស្សនាអំពីវីដេអូធ្វើហើយសម្រាប់ unlock tool យើងគឺយើងយកកន្លែងនេះពុកម៉ែបងប្អូនយើងយក quad comp នេះហើយយើងយកយើងដកគ្រេះនេះចេញក៏បានដែរតមកគឺយើងយក model Huawei យើងយក Huawei ពុកម៉ែបងប្អូនហើយបន្តមកគឺយើងជ្រើសរើស model វាដែលយើងត្រូវបុកហ្នឹងមកនេះលេខកូដវា DUB LX2 ហ្នឹងហើយវាត្រូវនឹង model វាពុកម៉ែបងអាហ្នឹងនេះគឺលេខ model វាគឺខ្ញុំបានកត់ទុកហើយអញ្ចឹងក៏វាត្រូវក្នុង model របស់ Unlock Tool ដែរតោះឥឡូវយើងធ្វើការបុកទាំងអស់គ្នាយើងយកប៉ុណ្ណឹងហើយយើងយកត្រង់ format នេះពុកម៉ែបងបន្តមកគឺយើងចុចកន្លែង test point មុនអានេះអត់ទាន់ដោតទេខ្ញុំគ្រាន់តែលើចុចកន្លែង test point ហើយយើងធ្វើការដោត USBនេះពុកម៉ែបងប្អូនតែប៉ុណ្ណឹងកម្មវិធី Unlock Tool វាចាប់ធ្វើហើយសម្រាប់ model នេះគឺវាមានភាពងាយស្រួលដែរទេពុកម៉ែបងប្អូនវាធ្វើការ remove កូដដៃហើយនេះពុកម៉ែបងប្អូនអញ្ចឹងកម្មវិធីហ្នឹងវាដាក់នេះ erase user data អូខេerase IOP Google account យើងពុកម៉ែបងប្អូនក៏អូខេដែរណាមកឥឡូវយើងធ្វើការបើកតេស្តទាំងអស់គ្នាតើវាដោះដាច់ទាំងអស់ដូចអ្វីដែលវាបានសរសេរព័ត៌មានរៀបរាប់នៅលើកម្មវិធី Unlock Tool នឹងអត់ពុកម៉ែបងប្អូនឥឡូវយើងធ្វើការបើកយើងរងចាំតិចសិនពុកម៉ែបងប្អូនហ្នឹងហើយពុកម៉ែបងប្អូនណាឥឡូវយើងធ្វើការរងចាំមកឥឡូវវាធ្វើការ reboot ម៉ាស៊ីនហើយពុកម៉ែបងប្អូនឥឡូវយើងធ្វើការ activate វាមើលតើវាជាប់ Google account ទៀតអត់ពុកម៉ែបងប្អូននៅក្នុង function វាដាក់ដោះបានទាំងកូដដៃដោះបានទាំង IOP ដែរមកឥឡូវយើងសាក skip មើលនេះពុកម៉ែបងប្អូនតែយើង skip កន្លែងហ្នឹងបានមានន័យថា Google account យើងក៏ដាច់ដែរណាអញ្ចឹងសម្រាប់មកវិញសម្រាប់ model មួយនេះពេលដែលយើង remove កោដដៃទៅក៏ដាច់ទាំង Google account ដែរពុកម៉ែបងប្អូនអញ្ចឹងសម្រាប់ model Huawei Y7 Pro 2019នេះគឺវាយើងដោះធ្វើបែបនេះដោះធ្វើដូចទៅតាមវីដេអូដែលពុកម៉ែបងប្អូនបានទស្សនាមុនហ្នឹងអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា